បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងមកធ្វើការដកដំឡូងយើងម្ដងដែលដំឡូងរបស់យើងគឺយើងបានប្រើជាមួយនឹងជីត្រាំហ្វមនិយាយទៅមើមល្អមែនតើឃើញថាពេលដែលយើងដកគឺឃើញមើមច្រើនខ្លាំងមែនតើបងប្អូនទាំងអស់គ្នាចាំសម្រាប់បងប្អូនដែលចង់ប្រើជាមួយនឹងជីដែលទទួលបានទិន្នផលខ្ពស់បងប្អូនអាចសាកល្បងប្រើជីត្រាំហ្វមបានអរគុណជម្រាបលាកុំភ្លេចជួបគ្នានៅវីដេអូក្រោយ